ជម្រើសរវាង everyday មួយពាក្យហើយនឹង every dot day ដែលមានពីរពាក្យគឺវាអាស្រ័យជាមួយនឹងវិធីដែលវាត្រូវបានប្រើប្រាស់ហើយនេះគឺជាចំណងរបស់សិស្សរបស់យើងក្នុងពាក្យ grammar and use ដែលគាត់ឆ្ងល់អំពីភាពខុសគ្នា រវាង everyday និង every dot day ឥឡូវយើងសិក្សាទាំងអស់គ្នាក្នុងវីដេអូមួយនេះ everyday one word is an adjective meaning used or seen daily or ordinary everyday ដែលយើងនិយាយជាមួយពាក្យគឺជាគុណនាមដែលមានន័យថាត្រូវបានប្រើឬក៏ត្រូវបានឃើញជារៀងរាល់ថ្ងៃឬក៏ជាសាមញ្ញទូទៅអ្វីយើងត្រូវសម្គាល់នៅត្រង់កន្លែងនេះគឺ adjective គឺជាគុណនាមកាលណាថ្នាក់ពាក្យវាជាគុណនាមគឺមានន័យថាវាបញ្ជាក់ន័យឲ្យនាមបញ្ជាក់ន័យឲ្យនាមយ៉ាងដូចនេះឥឡូវយើងមកមើលប្រយោគជាទីហោទាំងអស់គ្នា The phone calls were an everyday occurrence. Occurrence គឺជាការកើតឡើងឬក៏រឿងដែលកើតឡើង everyday ជាប្រចាំរៀងរាល់ថ្ងៃ អញ្ចឹងអាជាប្រចាំឬរៀងរាល់ថ្ងៃនេះគឺជាគុណនាមដែលបញ្ជាក់ន័យឲ្យ occurrence ការកើតឡើង អញ្ចឹងគឺជាការកើតឡើងជាប្រចាំថ្ងៃ The phone calls ការចុចចូលទូរស័ព្ទគឺជារឿងដែលកើតឡើងជាប្រចាំថ្ងៃ everyday two words is an adverb phrase meaning daily or every weekday ចាពាក្យ every ដកឃ្លាដែលមានពីរពាក្យហ្នឹង គឺជាឃ្លានៃគុណកិរិយាដែលមានន័យថាជាប្រចាំថ្ងៃឬក៏រៀងរាល់ថ្ងៃនៃសប្តាហ៍ daily or every weekday នៅក្នុងការបញ្យល់បកស្រាយនេះយើងត្រូវសង្កេតទៅលើពាក្យថា adverb phrase ឃ្លាគុណកិរិយាគឺសំដៅទៅលើ clear ដែលបញ្ជាក់ន័យឲ្យកិរិយាសព្ទបញ្ជាក់ន័យកិរិយាសព្ទយ៉ាងដូចម្ដេចឥឡូវយើងមកមើលប្រយោគទាំងអស់គ្នា They go to the coffee shop every day ចេះនៅក្នុងកន្លែងនេះគឺ every day នេះគឺវាបានបញ្ជាក់ន័យឲ្យពាក្យថាទៅតែណាទៅ coffee shop ទៅយ៉ាងដូចម្ដេចដែរទៅជារៀងរាល់ថ្ងៃ អញ្ចឹងអាពាក្យ every day នេះវាបានបញ្ជាក់ន័យឲ្យទៅកាហ្វេហ្នឹងគឺទៅរាល់ថ្ងៃ ជាការបញ្ជាក់ន័យឲ្យកិរិយាសព្ទដែលវាដើរតួទៅជា adverb phrase clear គុណកិរិយាចំពោះគេទៅហាងកាហ្វេជារៀងរាល់ថ្ងៃវាបញ្ជាក់ន័យថាការទៅរបស់គាត់ហ្នឹងគឺទៅរាល់ថ្ងៃហ្នឹងហើយគឺជា adverb phrase So one trick to remember which is which is to see if you can put another word between every and day as in every single day One trick គឺមួយដែលយើងអាចចាំថាមួយណាជាមួយណាគឺត្រូវឃើញថាអ្នកអាចដាក់ពាក្យណាមួយនៅចន្លោះ every hundred day នឹងកើតអត់ឧទាហរណ៍ដូចជា every single day យើងអាចដាក់ single day បាននៅប្លោះហ្នឹងអាហ្នឹងមានន័យថាវាគឺជា clear គឺជាប្រយោគគឺជាពាក្យដែរមានពីរពាក្យអីដែលយើងអាចសកចូលប្លោះហ្នឹងបាន ឬក៏យើងអាចនិយាយ every 2 day បាទ every 2 days every 3 days អាហ្នឹងកាលណាយើងដាក់ពាក្យនឹងចូលក្នុងនោះបានមានន័យថាវាគឺជាពាក្យ អូខេ យើងបន្តពីមួយជាគុណនាមមួយជាគុណកិរិយាមួយបញ្ជាក់ន័យឲ្យនាមមួយបញ្ជាក់ន័យឲ្យកិរិយាសព្ទគឺយើងអាចសង្កេតមើលថាតើអាចចន្លោះនៃពាក្យហ្នឹងអាចដាក់ពាក្យអីមួយផ្សេងទៀតបានដែរឬទេប្រសិនមិនអ្នកនរគ្នាចង់ច្បាស់អំពីវិជ្ជាករ ឲ្យដំណោះនៅមូលដ្ឋានគ្រឹះទាំងពាក្យទាំងប្រយោគទាំងវិជ្ជាករភាសាអង់គ្លេសឲ្យមានសមត្ថភាពគ្រប់គ្រាន់ក្នុងការស្ដាប់ការនិយាយការសរសេរការអានអ្នកនរគ្នាអាចចូលរួមក្នុងថ្នាក់ Grammar in Use របស់យើងបាន